សាកឹមសាមខសោមសួរថារកស៊ីចេះតែខាតទៅធ្វើកូនាចេះតែមានចិត្តខឹងច្រើនទោះបីជាកូនាដឹងថាទោសៈវាជាអកុសលវិបាកយ៉ាងណាក៏ដោយតើឲ្យកូនាធ្វើយ៉ាងណាដើម្បីជីករំលងទោសៈបានបើកូនាត្រូវតែប្រឹងរកដើម្បីក្រពះក្នុងគ្រួសារខឹងនឹងវាមានធម្មតាអញ្ចឹងវត្ថុជនបើមិនឲ្យចេះខឹងមានតែព្រះអនាគាមីបុគ្គលអញ្ចឹងត្រូវទទួលស្គាល់មួយតែខឹងនឹងណាអ្នកទេសនានឹងក៏ដោយអ្នកកំពុងពយល់គេថាខឹងនឹងវិញចេះវិញចុះក៏នៅតែចេះខឹងដូចតែគ្នានឹងទទួលស្គាល់អញ្ចឹងសួរថ្មហងៃចេះខឹងតែចេះនឹងសាក់ឥឡូវទៅទេទេចាប់ថ្មទៅប្រស្រាត់ស្បងលេងអីអញ្ចឹងទៅឆឹកទឹកលឹកលេងអញ្ចឹងទៅវាខឹងដូចតែគ្នានឹងលោកគ្រូធរណាកំពុងទេទេថាມັນខឹងມັນខឹងចាប់ទៅប្រស្រាត់ដើមហ្នឹងថាឡើងចេះខឹងហ្នឹងណាសាក់ទៅអាហ្នឹងខឹងខឹងអើកន្លែងស្មាប្រាប់ចឹងមុនហើយគេទប់បានមិនដឹងហ្នឹងណាប៉ិនធ្វើអីផ្សេងមិនឲ្យដឹងខ្លួនមើលហ្នឹងទេទេទៅវាយក្បាលលេងមើលប៉ិនមិនឲ្យទៅប្រមាថចឹងប៉ិនឧទាហរណ៍ទេចឹងនិយាយថានៅក្នុងពុទ្ធជនចង់ចេះប៉ុណ្ណាចង់ស្អីប៉ុណ្ណាក៏ដោយអកុសលនៅពេញទាំងអស់ហ្នឹងហើយយើងកុំបន្ទោសគ្នាអីអានឹងរោគស្រែងរោគឃ្លងខណៈមួយស្រែងមួយឃ្លងអីប៉ុណ្ណឹងទេអារោគលំហនៅមានដូចគ្នាប៉ុន្តែឲ្យដឹងហ្នឹងហើយឲ្យដឹងថាអូការរោគដល់ដឹងការរោគយើងចេះតមយើងចេះសម្អាតខ្លួនគេថាអូបើលំហទៅស្រែងយើងទៅយើងត្រូវងូតទឹកអូវស្អាតយើងត្រូវចេះចោលអីវាអន់លំហប៉ុន្តែអាលំហតប៉ះវាលំហទៀតឯងពោះជាអត់ដាច់ពុទ្ធជនហ្នឹងគឺជាបុគ្គលជាអត់ដាច់រោគខឹងរោគចំណែនរោគស្អប់រោគតូចចិត្តរោគតានតឹងរោគមើលងាយដល់យើងអួតហូខ្ញុំមិនចេះមើលងាយគេទេអត់ស្គាល់ទេអត់ស្គាល់ធัวអញ្ចឹងបានអាត្មាចេះតែទៀមទីឲ្យរៀនបរមត្តធัวហ្នឹងណាស្គាល់ហ្មងរៀនចេះអស់ទៅលែងហ៊ានមើលងាយមនុស្សហ្មងលែងមើលងាយមនុស្សពួកចៅចង្រៃវានៅក្នុងចិត្តនេះចៅកិលេសឃើញទៅនៅទាំងអពុទ្ធជននឹងនៅទាំងអត្រូវចំណៃវាងើបមកត្រូវចំណៃវាងើបមកទី1គ្រាន់តែឲ្យដឹងថាអឺចឹងហើយពុទ្ធជនវាអញ្ចឹងប៉ុន្តែកុំនិយាយដូចថាអើយធ្វើម៉េចទេពុទ្ធជនខ្ញុំទៅធ្វើដល់អរិយមគ្គបែបបានវានៅតែខ្ញុំដដែលណាមិនយល់ថាពុទ្ធជនវាអញ្ចឹងដោយសភាវៈធម៌ទេគឺយល់ថាខ្ញុំអញ្ចឹងឯងគឺអាតួខឹងនោះគឺខ្ញុំអាតួចំណែនគឺខ្ញុំអានឹងអូមងាយណាទោះបីវាដឹងក៏ពិតមែនឲ្យយើងដឹងអញ្ចេះដឹងមិនដឹងអោបជំងឺទុកឯណាឧទាហរណ៍ថារោគផ្លូវកាយរោគផ្លូវកាយយើងកើតជំងឺស្រែងឬក៏កើតជំងឺស្អីក៏ដោយរោគគ្រុនពោះវៀនរោគគ្រុនចាញ់ហ្នឹងហើយយើងដឹងថាវាឆ្លងវាឆ្លងហើយធ្វើម៉េចបើខ្ញុំមោះខំវាឆ្លងអញ្ចឹងហើយប៉ិនមិនមែនក្នុងន័យថាមិនបាច់មើលខ្ញុំទេពួកខ្ញុំឆ្លងជាងឿយខ្ញុំតែប៉ុណ្្នឹងឯងអាហ្នឹងដូចយើងនិយាយថាពុទ្ធជនតែប៉ុណ្្នឹងឯងខ្ញុំឲ្យទៅខ្ញុំទៅធ្វើដូចអរិយហ្មិចអាហ្នឹងដូចយើងនិយាយថាខ្ញុំឈឺខ្ញុំអញ្ចឹងឯងឲ្យទៅខ្ញុំធ្វើដូចអ្នកជាហ្មិចហើយអត់ព្រមព្យាបាលទេទុកហ្មងទុកអាជំងឺគ្រុនហ្នឹងជាខ្លួនឯងហ្នឹងហ្មងតែខ្ញុំកណាស្មាស្ដាប់ឮអ្នកនិយាយហ្នឹងគឺបដ ாய் ទុកនៅឲ្យវាអញ្ចឹងយកអកិលេសហ្នឹងមកធ្វើជាខ្លួនឯងដូចអ្នកឈឺជំងឺផ្លូវកាយច្រឡំយកមេរោគហ្នឹងថាជាខ្លួនខ្ញុំខ្ញុំតួឈឺហ្នឹងខ្ញុំហ្មងអញខឹងមានតែគ្រុនចាញ់ហ្នឹងអញ
អាគ្រុនពោះវៀននឹងអញដូចចឹងយកអាមេរោគគ្រុនពោះវៀនមកធ្វើខ្លួនឯងមានទៅរង្គៀសមួយវាណាហ្នឹងអត់រង្គៀសមួយវាទេលោកណាចង់មកព្យាបាលឲ្យវាអស់រោគគ្រុនពោះវៀនពីក្នុងខ្លួនហ្នឹងអូភ័យណាស់ខ្លាចបាត់មេរោគហ្នឹងណាព្រោះមេរោគហ្នឹងជាខ្ញុំអាហ្នឹងដូចយើងខសោបទុកគំត្រួអខឹងនឹងអាជេប្រមាថគេនឹងដែលដឹងថាវាទោសហើយនៅតែអញតែអញ្ចឹងឯងណាយកអាតួនោះយកមកធ្វើជាអញងាយទេងាយណាកែទេអាហ្នឹងអញ្ចឹងវិធីដ៏សំខាន់នឹងអស់ទៅជីករំលើងអ្មេចទេអត់ទេទី1ត្រូវដឹងថាពុទ្ធជនត្រូវមានអនុងដូចយើងដឹងថាតមុខខ្លាវាខំវាឆ្លងវាកើតអញ្ចឹងដឹងអញ្ចឹងដឹងប្រភពវាអញ្ចឹងហ្នឹងហើយអញ្ចឹងយើងរៀនតទៅទៀតថាតើដើម្បីកុំឲ្យវាឆ្លងញឹកញាប់ហ្នឹងម៉េចការពារមុខខំហ្នឹងហើយអញ្ចឹងយើងថាចិត្តយើងវាអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងការសេពគប់អីអីហ្នឹងមើលមនុស្សអាហ្នឹងដូចយើងការពារកុំឲ្យមុខវាខំអញ្ចឹងប៉ិនមិនការពារបាន 100% ទេផ្លាត់វាខំទៀតផ្លាត់វាឆ្លងតាមអីផ្សេងទៀតមិនតែរឿងមុខខំទេណាមេរោគហ្នឹងវាអាចឆ្លងតាមអីផ្សេងទៀតឈឺវាឆ្លងតាមអីផ្សេងទៀតប្រយ័ត្នយ៉ាងណាក៏ដោយប៉ុន្តែអានឹងជា first step ជាជំហានដំបូងប្រយ័ត្នហ្នឹងហើយដល់យើងចិត្តយើងខឹងអញ្ចឹងយើងកុំប្រឡូកមួយអ្នកប៉ាកែជេរពេកគេលោវាក្តៅទុកវាមិនបានជៀសជៀសទៅអញ្ចឹងណាប៉ុន្តែมันអាចជៀសរហូតបានទេជៀសថ្ងៃហ្នឹងវាជួបឯនេះឯនោះប៉ុន្តែប្រយ័ត្នល្អហើយយើងប្រយ័ត្នធ្វើការងារអីឲ្យវាមានសតិមានសម្បជញ្ញៈកុំឲ្យវាខូចវាខាតអីចឹងតែខូចទៅយើងវាខឹងចឹងយើងប្រយ័ត្នទៅប៉ុន្តែប្រយ័ត្នវាមិនឈ្នះបាត់ទេប្រយ័ត្នវាមិនឈ្នះវិនាសទេចឹងវាចូលមកក្នុងកម្រិតទី2កម្រិត2ត្រង់ថាអឺបើឈឺហើយឲ្យដឹងថាមេរោគហ្នឹងវាចូលមករំខានសុខភាពហើយណាបើប្រៀបមករាងកាយរបស់យើងណាមេរោគគ្រុនចាញ់ឬគ្រុនពោះវៀនអូវាឆ្លងតាមឈាមតាមអីចូលមកហើយទោះបីវាចូលមកដល់ខ្លួនណាយើងដឹងច្បាស់ថាមេរោគហ្នឹងមិនមែនជាមិត្តទេមេរោគនឹងមិនមែនជាមិត្តទេជាសត្រូវវាចូលមកវាបំផ្លាញសុខភាពរបស់យើងឲ្យដឹងអញ្ចឹងដូចយើងដឹងតោសៈនឹងអញ្ចឹងតើអូតោសៈនេះជាអកុសលធម៌សេចក្តីក្រោធនេះជាអកុសលធម៌ដឹងអញ្ចឹងដឹងថាវាមកបំផ្លាញសុខភាពផ្លូវចិត្តហើយតួដឹងនឹងសំខាន់ណាហ្នឹងហើយគ្រាន់តែដឹងនឹងគឺវាឈានទៅរកការព្យាបាលហ่ะប៉ុន្តែបើយើងមិនដឹងមិនអាចទេដូចខ្ញុំណែធ្លាប់តែងកំណាប់អញ្ចឹងថាអ្នកជំងឺដឹងខ្លួនថាឈឺពេទ្យងាយព្យាបាលឃើញទេពេទ្យសួរចេះឆ្លើយតាមឈឺធ្ងន់ស្រាលងាយរោគវិធីព្យាបាលទៅតាមវិធីសាស្ត្រប៉ុន្តែបើឈឺហើយអត់ដឹងថាឈឺមិនដឹងព្យាបាលឡើយដូចកូនក្មេងកើតនោះដឹងតែយំមិនដឹងឈឺអីបាទអញ្ចឹងយើងទាំងអស់គ្នាយើងអាចរៀនដឹងថាយើងឈឺតណាគណៈណាយើងឈឺអីអញ្ចឹងណាយើងមើលធម្មជាតិខឹងហ្នឹងក៏វាជាធម្មជាតិដែរកុំទាស់មួយវាត្រូវខឹងក៏ខឹងទៅក៏ប៉ុន្តែរៀនមើលថាអូខឹងទៀតហើយអូមានទោសទៀតហើយឲ្យខឹងចេះជាទោសរឿយហ្នឹងហើយមើលវាទៅបានហើយឲ្យវាបកាច់ទៅវាទៅខឹងហ្នឹងយើងកុំទៅបកាច់មួយវាឲ្យវាបកាច់តាមចិត្តទៅប៉ុន្តែច្រឡំទៅយកអាខឹងហ្នឹងមកធ្វើជាអញអាហ្នឹងយើងបកាច់តាមវាអត់ទុកឲ្យវាបកាច់តែឯងទេតោសៈកើតឡើងពើបកាច់តវាទេប៉ុន្តែដល់យើងច្រឡំអាទិដ្ឋៈទៅចាប់បាច់កាន់ថាអញអ្នកខឹងអាហ្នឹងយើងបកាច់មួយវាបដហើយឈឺអស់គ្នាមកក៏ប៉ុន្តែបើយើងឃើញថាវាជាធម៌មួយយ៉ាងកើតឡើងបកាច់បកិនធ្វើឲ្យចិត្តក្តៅក្រហាយយើងមើលដោយចំហសតិនិងសម្បជញ្ញៈ
ដូចយើងចាប់ក្រុងសัตว์បានវាប្រកាច់ដរប្រកាច់ដរក្នុងហ្នឹងឯងក៏ប៉ុន្តែយើងអត់ប្រកាច់មួយវាណាដូចសัตว์ពស់ថ្លាន់មួយអញ្ចឹងវារុំយើងអត់បានវានៅតែលមូលយើងចាប់វាក្រុងបានទៅវាលមូលតែក្នុងទ្រុងដែលយើងក្រុងអញ្ចឹងទៅយូរអស់កម្លាំងវាឈប់ប៉ុន្តែបើយើងច្រឡំថាហ្នឹងវាជាខ្លួនយើងដូចយកថ្លាន់មករុំខ្លួនយើងដល់វារឹបទៅយើងប្រកាច់មួយវាបណ្ដោយនឹងរាល់ថ្ងៃដែលខឹងហើយវាមិនងាយបាត់សោះដោយសារអីដោយសារយើងមិនឃើញថាធម៌នឹងជាបរតោពុទ្ធឲ្យយើងញែកថាវាជាបរតោវាជាអនត្តាឃើញទេមិនយើងទេណាវាបរតោរបស់តតេតាបើយើងចាប់វាមកធ្វើខ្លួនឯងកុំចាប់ទៅណាតែអញខឹងថាឲ្យឈប់ខឹងមិនអញឈប់ខឹងមិនកើតបើខឹងជាតួអញអញអ្នកខឹងបើមិនប៉ុណ្្នឹងឲ្យមិនខឹងអាណាទ្រាំបានឃើញទេតែបើឃើញថាតួខឹងនឹងជាធួដតីទេយើងមានគ្រប់គ្រងវាណាអត់ទេដូចសម្រាមអញ្ចឹងដូចជារបស់ជូប្អូនអញ្ចឹងយើងមិនទាំងទុកវាចិត្តច្រមុះផងដូចមានពេលមួយព្រះអង្គប្រជុំភិក្ខុសង្ឃហើយមានគេបោសសម្រាមនៅចិត្តនឹងគេជន់ផងគេគួរទៅគេដុតទៀតបានព្រះអង្គសួរភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយណោះអ្នកឯងមើលបរោះម្នាក់នោះក៏ពងតែប្រមូលសម្រាមហើយយកទៅជន់យកទៅគោះដុតទៀតតើអ្នកទាំងឡាយមានព្រួយបារម្ភថាអូអញវិនិច្ឆ័យហើយអញសាបសូន្យហើយអញ្ចឹងទេថាអត់ទេព្រះអង្គហេតុអីព្រោះសម្រាមមិនមែនជាខ្ញុំព្រះអង្គមិនមែនជាខ្ញុំព្រះអង្គមិនមែនជាតួខ្លួនខ្ញុំព្រះអង្គថាត្រូវមនាលភិក្ខុទាំងឡាយយ៉ាងណាមិញបើភិក្ខុពិចារណាឃើញរឿយរឿយថាបញ្ចខន្ធនេះជារបស់ដតីដូចសម្រាមនឹងអញ្ចឹងរូបក៏ដោយវេទនាក៏ដោយសញ្ញាក៏ដោយសង្ខារក៏ដោយវិញ្ញាណនឹងក៏ដោយជារបស់ដតីដូចសម្រាមនឹងអញ្ចឹងបុគ្គលនឹងលែងភ័យខ្លាចថារបស់អញសាបសូន្យរបស់អញវិនាសព្រោះវាលែងមានអញទៅស៊ីប៉ុន្តែដល់យើងយកអានឹងមកធ្វើអញតែគេជន់ត្រូវនឹងវាជ្រៅបន្តិចណាគិតពិចារណាបន្តិចសិទ្ធិធម៌ដែលយើងអាចគិតបានឥឡូវញាតិញោមចាណាពាក្យអាត្មាថាខឹងខឹងទៅខឹងខឹងទៅដូចយើងក្រុងសัตว์បានពេលប្រកាច់ប្រកាច់ទៅប្រកាច់ក្នុងទ្រុងនឹងទៅអាតូស័កនឹងវាច្រឡោតតតងវាកាត់ទៅប្រលែងឲ្យវាទៅទៅប៉ុន្តែសំខាន់កុំឲ្យវារឹតយើងបានហ្នឹងឲ្យវាទៅជារបស់តតេយើងមើលវាប្រកាច់តាមចិត្តទៅបន្តិចវាហត់វាឈប់បូរិនផែននឹងជួនពរឆ្នាំថ្មីដើម្បីមានបច្ចុប្បន្នច្រើនជាមលោកដីបលបលស័តណាអរគុណចំពោះការឲ្យពរប៉ុណ្ណាជីវិតប្រព្រឹត្តទៅយ៉ាងណាទៅតាមហេតុអឹមម៉ៅម៉ៅរីយ៉ានគាត់មានសំណួរថាមានលោកតាមួយអង្គទេសនាថាកំណើតបានជាមនុស្សប្រុសត្រូវសាងបុណ្យចំនួន5000ឆ្នាំរីឯមនុស្សស្រីវិញត្រូវសាងបុណ្យ3000ឆ្នាំតាមដែលខ្ញុំកណាចាំតើនេះជាការត្រឹមត្រូវត្រូវតាមលោកលោកប្រហែលជាឃើញសភុណាគេសរសេរអញ្ចឹងឯងប៉ុន្តែគណធាតពិតវាមិនអញ្ចឹងទេធម្មជាតិណាទៅកំងឆ្នាំកំងស្អីបានអញ្ចឹងវាមិនអញ្ចឹងវាអត់អញ្ចឹងណាណ៎ឧទាហរណ៍ថាការងារយើងនៅក្នុងលោកនេះចឹងគេថាដើម្បីឲ្យបានទៅជាវិជ្ជបណ្ឌិតម្នាក់ឬក៏ដើម្បីឲ្យបានទៅជា lawyer ជាច្បាប់ម្នាក់ត្រូវរៀនប្រហែលឆ្នាំអាហ្នឹងក៏នៅគេថាទូទៅប៉ុន្តែសួរថាគ្រប់គ្នាស្អាបានចឹងអត់ទេហ៎ដើម្បីឲ្យបានធ្វើជានាយករដ្ឋមន្ត្រី
ត្រូវចេះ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 សួរថាបានធ្វើម៉ាននេះអានបើទោះជាមានពិតប្រកបផងចាំមកអានេះយល់យកមិនដឹងម៉ានពាន់ជាតិនេះជាថាទៅគ្មានទេដំណើរផ្លាស់ជាតិតែមួយខណៈចិត្តប៉ុណ្ណោះទេគ្មានដោយសារនៅឯងមកធ្វើបុណ្យប៉ុណ្ណេះប៉ុណ្ណេះហើយពិតជាត្រូវកើតជាប្រុសជាស្រីជាទេវតាអត់មាននរណាធានារ៉ាប់រងទេនៅក្នុងមហាកម្មវិភាំងកសោតចឹងបានថាយើងជួនកាលចេះនិយាយកម្មផលហ្នឹងសំបីអ្នកបានឈានចម្រើនឈានពិចារណាជាតិមកក្រោយឃើញហ្នឹងក៏នៅវិនិច្ឆ័យកម្មហ្នឹងអត់បានទេកម្មហ្នឹងជាអចិន្តយៈហើយយើងមកកំណត់ចឹងមិនបានវិបាករបស់កម្មព្រះអង្គថាជាអចិន្តយៈគិតមិនឃើញទេវាតាមដំណើររបស់វាវាមិនវាចឹងហើយអត់មានពីណាទៅកំងវាបានទេហើយពុទ្ធជនហ្នឹងមានឈ្មោះថាជាអនិច្ចតបុគ្គលបុគ្គលអត់ទៀងទេធ្វើបន់ធ្វើបន់ហ្នឹងងាប់ទៅកើតនរកភ្លឹបក៏មានអត់មានអត់មានមកកំងថាអូធ្វើបន់ច្រើនហើយកើតឋានសួគ៌អត់ទេអត់អញ្ចឹងខ្ញុំកណែអាត្មាសុំសម្រាប់មួយផ្លេតបងសូមអធិស្ឋានអ្នកទស្សនាពួកមិញសំឡេងរំខាននៅខាងក្រោយញោមគាត់ច្រឡំបើកនឹងឯងសរុបសំណួរមិញឡើងវិញថាអត់មានកំណត់អីចឹងទេនៅក្នុងកម្មវិភាំងកសោតព្រះអង្គនិយាយ4នៃកន្លែងនឹងចង់និយាយថាมันប្រកាសថាអ្នកធ្វើបុណ្យត្រូវតែកើតឋានសួគ៌มันប្រកាសថាអ្នកធ្វើបាបត្រូវតែកើតធ្លាក់នរកអីអត់ទេវាតាមដំណើររបស់ចិត្តបុណ្យច្រើនក៏ដោយដល់ចិត្តស្លាប់ទៅវាល្វើល្វាយចិត្តវាអត់ល្អនរកសិននៅដូចយើងរៀនចឹងរៀនរៀនដូចប្រឡង IL តេសហ្នឹងរៀនរៀនរៀនធម្មតាបានពិន្ទុល្អដល់ប្រឡងអន់ជាអ្នករៀនសាមញ្ញក៏មានអ្នកគាត់មិនសូវចេះដល់ប្រឡងចំមកកន្លែងគាត់ចេះអត់ទៀងទេស្រេងលីហ្វុងអមនេសុភាហ៊ុយហ៊ុយហ៊ុញកណែសុំទូសួរថានៅស្រុកយើងប្រជាជនលេងកន្ទុយលេខច្រើនឥឡូវចេញឆ្នោត6ដងក្នុងមួយថ្ងៃ
ហើយជាឆ្នោតខ្មែរទៀតហើយមានច្បាប់ត្រឹមត្រូវតើខ្មែរមានជីវភាពដូចម្ដេចបើលេងល្បែងរបៀបនេះមានជីវភាពដូចរាល់ថ្ងៃចឹងដែលយើងឃើញហ្នឹងបាទបៅរដ្ឋាសួរថាឲ្យថ្មជួយបកស្រាយដោយសក្តានុគ្រោះផងតើបាបកម្មដោយការសម្លាប់សត្វមានទោសតន់ធ្ងន់ស្រាលទៅតាមប្រភេទសត្វដែរឬទេអឺវាទៅតាមកិលេសនិយាយរួមទៅទោះបីជាក្នុងហ្នឹងចែកថាសត្វធំមានទោសច្រើនសត្វតូចមានទោសតិចបើយើងសួរថាជីវិតមួយដូចតែគ្នាមិនក៏ចែកអញ្ចឹងថាធាតុពិតវាពាក់ព័ន្ធនឹងកណាត់ទៀតដែលលោកថាកិលេសនឹងការព្យាយាមខ្លាំងមានទោសច្រើនកិលេសនឹងការព្យាយាមតិចមានទោសតិចពីព្រោះអីនៅពេលយើងសម្លាប់សត្វធំយើងព្យាយាមធ្វើខ្លាំងអាទម្រាំថាសម្លាប់វាបានមួយយើងប្រើកម្លាំងខ្លាំងអាចិតយើងខូខើខ្លាំងឧទាហរណ៍ថាឥឡូវយើងសម្លាប់សមោចមួយចិត្តយើងមិនសូវសាហាវទេប្រើតន្តិចវាងាប់បានដល់យើងទៅចាក់កកោមួយវាទ្រូអាភាពសាហាវរបស់ចិត្តហ្នឹងវាខ្លាំងសរុបមកវាមិនមែនរឿងសត្វខាងក្រៅគឺកិលេសនឹងការព្យាយាមក្នុងចិត្តនេះមេត្តា Buddhist ខ្ញុំនៅសួរថាពលៈ5មានអត្ថន័យយ៉ាងណាដែរពលៈ5ប្រែថាកម្លាំង5ណាកម្លាំង5កម្លាំង5នេះក្នុងន័យអីណាទៀតមិនដឹងទេពលៈហ្នឹងប៉ុន្តែបើយើងនិយាយពីពលៈហ្នឹងមានពលៈច្រើនរឿងមានតិសពលញ្ញានមានកម្លាំងញាន10បើពលៈ5នេះទំនងជានិយាយរឿងពពន់និងពោតិបក្កយធរបើពោតិបក្កយធរធរជាអង្គនៃការត្រាស់ដឹងពលៈ5ហ្នឹងអង្គធរគឺដូចតែឥន្ទ្រីដែរសទ្ធិន្ទ្រីឥន្ទ្រី5ហើយនិងពលៈ5ហ្នឹងធរដូចតែគ្នាទេប៉ុន្តែមួយប្រែថាកម្លាំងមួយទៀតប្រែថាធំដូចជានៅក្នុងឥន្ទ្រីហៅថាសទ្ធិន្ទ្រីឥន្ទ្រីគឺសទ្ធាសទ្ធាហ្នឹងធំហើយដើម្បីឲ្យវាផ្ទួនទៅនឹងធំហ្នឹងគឺដាក់សទ្ធាពលៈខ្លាំងមានធំហើយខ្លាំងមានធំហើយខ្សោយយោងទៅខ្លួនឯងរួចណាដូចថាមានធំហើយសាច់ដុំធំធំខ្លាំងទៀតទី2ទី1សទ្ធាទី2វិរិយៈវិរិយៈហ្នឹងបើក្នុងឥន្ទ្រីហៅថាវិរិយិន្ទ្រីហើយបើក្នុងពលៈហ្នឹងហៅថាវិរិយៈពលៈកម្លាំងសេចក្តីព្យាយាមឬក៏ការព្យាយាមដ៏មានកម្លាំងទី3បើក្នុងឥន្ទ្រីហៅថាសតិន្ទ្រីហើយក្នុងពលៈហៅថាសតិពលៈមានន័យថាសតិដ៏មានកម្លាំងហើយទី4សមាធិពលៈសមាធិដ៏មានកម្លាំងចិត្តនឹងខ្លាំងនឹងធឹងខាងឥន្ទ្រីហៅថាសមាធិន្ទ្រីយ៉ាងធំហើយដល់ទី5បញ្ញិន្ទ្រីជាគូនៅក្នុងឥន្ទ្រីដល់ក្នុងពលៈហៅថាបញ្ញាពលៈបញ្ញាដ៏មានកម្លាំងម្ដងទៀត5ហ្នឹងគឺសទ្ធាពលៈកម្លាំងគឺសទ្ធាវិរិយៈពលៈកម្លាំងគឺវិរិយៈសតិពលៈកម្លាំងគឺសតិសមាធិពលៈកម្លាំងគឺសមាធិបញ្ញាពលៈកម្លាំងគឺបញ្ញាឬក៏យើងប្រែថាសទ្ធាដ៏មានកម្លាំងវិរិយៈគឺសេចក្តីព្យាយាមដ៏មានកម្លាំងសតិគឺការភ្ញាក់រលឹកការរលឹករឿយៗហ្នឹងដ៏មានកម្លាំងសមាធិពលៈហ្នឹងគឺកម្លាំងនៃចិត្តស្ងប់
ដ៏មានកម្លាំងហើយនឹងបញ្ញាពលៈបញ្ញាដ៏មានកម្លាំង5នឹងឯងទេពសុភាសួរថាតើវាសនានិងកម្មផលដូចគ្នាដែរឬទេវាសនាបើយើងប្រើរាល់ថ្ងៃវាស្រដៀងនឹងកម្មព្រេងវាសនាពាក់ព័ន្ធនឹងសំណាងពាក់ព័ន្ធនឹងអីប៉ុន្តែបើយើងសិក្សាពីពាក្យវាសនាគឺជាទម្លាប់ហើយទម្លាប់ហ្នឹងមិនសូវល្អទេសំដៅលើទម្លាប់ដែលអត់សូវល្អធ្លាប់ឧទាហរណ៍ដូចយើងប្រើពាក្យអញ្ចឹងណាប្រើពាក្យអានេះអានោះហែងងែងអីចឹងណាបើក្នុងចិត្តហ្នឹងវាអត់អាក្រក់ទេដូចពងដៃហៅកូនហ្នឹងមីនេះមីនោះមីក្អាត់មីក្អមអីចឹងងែងចេះងែងចុះហ្នឹងប៉ុន្តែក្នុងចិត្តគាត់ហ្នឹងមិនមែនអាក្រក់ទេប៉ុន្តែវាទម្លាប់អាពាក្យអសុរោះចឹងហ្នឹងជាវាសនាអរិយបុគ្គលក៏លោកមានដែរពាក្យដែលមិនសមហ្នឹងណាងែងហងអញងែងអីចឹងក៏ប៉ុន្តែចំពោះកម្មគឺសំដៅទៅលើអំពើល្អនិងអំពើអាក្រក់ដែលមានតែនៅក្នុងពុទ្ធជននិងអរិយបុគ្គលថ្នាក់ក្រោមវាសនាមានពុទ្ធជនរហូតដល់ព្រះអរហន្តធម្មតាមានទាំងអាទម្លាប់ប្រកបដោយចិត្តអាក្រក់មានទាំងទម្លាប់ប្រកបដោយកិរិយាចិត្តដែលមិនសូវល្អនឹងវាលេចទៅព្រះសម្មាសម្ពុទ្ធអត់មានទាំងកម្មអត់មានទាំងវាសនាតែផលយើងក៏មានពពុទ្ធក៏មានព្រះអរហន្តក៏មានដែរវិបាកនោះត្រូវគេជេរត្រូវគេសរសើរត្រូវសុខត្រូវទុក្ខអីហ្នឹងនឹងរៀនបរមត្ថទៅកាន់តែច្បាស់ឈ្មោះសុភមង្គលគ្រួសារខ្ញុំតើបច្ចុប្បន្នមានបុគ្គលសម្រេចធម៌ដែរឬទេហើយបើមានតើរិយបុគ្គលនោះបដិបត្តិបែបណាដែរព្រះអង្គមានឬមិនមានយើងជាពុទ្ធជនហ្នឹងយើងមិនដឹងទេហើយបើបុគ្គលណាអួតថាជាអរិយបុគ្គលហ្នឹងបុគ្គលហ្នឹងមិនមែនទេវាអញ្ចឹងទៅទៀតណាពីព្រោះអីពីព្រោះយើងមិនបាច់ថាវិន័យហាមឲ្យប្រាប់ទេប៉ុន្តែយើងសួរថាតើការដែលចង់ឲ្យគេដឹងថាខ្លួនឯងជាអរិយបុគ្គលហ្នឹងដើម្បីអីហ៎ដើម្បីអីពីព្រោះភាពជាអរិយបុគ្គលហ្នឹងលោកខ្ពើមអាដេញស្អីស្អីទៅច្បុកច្បល់របស់មនុស្សហ្នឹងអីសុំតែថាឈ្មោះជាអរិយបុគ្គលលោកអត់ដែរចង់បានទេបទជនឯងចង់បានខ្លួនឯងទៅជាអរិយបុគ្គលក៏ប៉ុន្តែបុគ្គលជាអរិយបុគ្គលតែម្ដងដូចទឹកពេញក្អមអញ្ចឹងវាលែងក្លោកទៅណាហ្នឹងហើយលោកនឹងធុញគេដឹងថាអញជាអរិយបុគ្គលមកបូជាអញអញលោកឃើញការបូជាការគោរពការអោនមិនតូនការស្អីហ្នឹងដូចអដែងលាមួកហ្នឹងលៀបសការៈការសរសើរការបូជាការគោរពថាជានេះជានោះហ្នឹងស្មើនឹងលាមួកហ្នឹងអញ្ចឹងហើយនៅក្នុងគម្ពីរដីកាយើងដឹងថាបុគ្គលនេះបុគ្គលនោះហ្នឹងដោយសារព្រះអរហន្តលោកអ្នកព្យាករទេព្យាករដឹងលោកដឹងគ្នាលោកតែឲ្យលោកនិយាយថាលោកជាស្អីលោកអត់និយាយទេមិនមែនជាការតមមិនមែនជាការប្រឹងលាក់មែនទេលោកធុញ
នឿយណាយមិនមែនធុញជាអកុសលគឺនឿយណាយនឹងលោកធម៌ហ្នឹងហើយហើយណាមួយបើប្រាប់គេទៅគេប្រមាថមកលើបច្បាស់លើលោកទៅលោកជាអរិយបុគ្គលស្រាប់អាហ្នឹងរឹតតែមានទោសដល់អ្នកប្រមាថហ្នឹងទៀតពោះពិតហើយគេអត់ជឿគេអត់ទុកចិត្តហើយថែមទាំងប្រមាថទៀតដូចចឹងលោកអត់ប្រាប់មានតែបុគ្គលមិនមែនជាអរិយបុគ្គលទេដែលចង់ឲ្យគេដឹងថាអញជាអរិយបុគ្គលអញ្ចឹងសរុបមកវិញថាយើងពុទ្ធជនមិនអាចដឹងទេយើងមិនដឹងថានរណាជាអរិយបុគ្គលមិនអរិយបុគ្គលទេពីព្រោះអរិយបុគ្គលដឹងបានដោយខ្លួនឯងហ្នឹងហើយហើយទល់តែបុគ្គលអ្នកមានកម្រិតស្មើគ្នាហើយមានបរចិត្តវិជ្ជាទៀតមានឈានទៀតចូលឈានទៅមិនអាចដឹងបើអរិយបុគ្គលធម្មតាធម្មតាដឹងគ្នាអត់បាននោះហ្នឹងដឹងបុគ្គលណាជាអីបុគ្គលណាជាអីទេអត់ដឹងទេឧទាហរណ៍ដូចវិសាខបាសកនឹងប្រពន្ធរបស់គាត់ធម្មទិន្នាអញ្ចឹងគាត់ស្ដាប់ធម៌លើកទី1បានសម្រេចសោតាក្រោយមកទៀតសម្រេចដល់ទៅអនាគាលែងត្រូវការជីវិតបែបកាមគុណអីអញ្ចឹងហើយប្រពន្ធដល់ដឹងអញ្ចឹងទៅសុំប្តីទៅបួសរឿងហ្នឹងកាត់ទៅសុំទៅបួសគាត់ឲ្យទៅបួសដល់បួសរៀនធម៌នឹងដ៏មានជំរៅផ្នែកវិបស្សនាហ្នឹងក៏ចូលទៅព្រៃបាត់ទៅទៅព្រះធម៌បាត់ទៅក្រោយមកទៀតនាងសម្រេចជាព្រះអរហន្តីលើសប្តីមកកម្រិតប្តីហ្នឹងត្រឹមអនាគាមានបុគ្គលអរិយបុគ្គលថ្នាក់អនាគាទី1សោតាទី2សកតាទី3អនាគាដល់ឃើញប្រពន្ធហ្នឹងគាត់ចង់មកប្រាប់ពួកបព្វធជនធម្មតាមិនមកប្រាប់ទេត្រូវទៅយល់ធម្មតាបានប៉ុន្តែដូចថាឲ្យប្តីនឹងបានជ្រះថ្លាឲ្យបានដឹងថាអ្វីដែលគាត់ខំប្រឹងប្រែងនឹងវាបានសម្រេចចឹងគាត់ក្រាន់តែឃើញប្រពន្ធនឹងជាលោកពីវិខុណីនឹងមកគាត់គិតថាហេតិចមកលេះលោះរស់សឹកអីទៅឃើញទេអត់ដឹងទេអត់ដឹងថាប្រពន្ធនឹងសម្រេចគុណធម៌ដល់ណាអត់ដឹងទេក្នុងចិត្តសាមញ្ញធម្មតាអត់ដឹងពីព្រោះលោកអត់មានបរចិត្តវិជ្ជាអរិយបុគ្គលដូចគ្នាក៏ប៉ុន្តែអត់មានបរចិត្តវិជ្ជាអត់មានអភិញ្ញាដឹងគ្នាអត់បានទេអត់មានឈានណាមិនមែនជាឈានលាភីនឹងដឹងគ្នាអត់បានទេហើយដល់ថ្នាក់អនាគាហើយឃើញណាអញ្ចឹងវាមិនសមគួរអីបុត្រជនយើងទៅវិនិច្ឆ័យថានេះបុគ្គលចេះបុគ្គលចេះវាហួសវិស័យរបស់យើងដូចយើងឧទាហរណ៍ថាឥឡូវគេកំពុះនេះហើយយើងនៅណាហើយគេដូចឈរលើតំណឹងហើយយើងចេះវិនិច្ឆ័យឥឡូវហ្នឹងមានអីឥឡូវហ្នឹងមានអីយើងមើលមិនឃើញវាទល់ទៅដល់លើហ្នឹងហើយបើលើហ្នឹងហើយបើគេដាក់អញ្ចឹងបាត់ទៀតយើងមិនអត់ឃើញទេណាអាស្មើគ្នានឹងហើយណាអញ្ចឹងដល់មានកែវឆ្លោះអីប្រសេះណាមិនអាចមើលគេឃើញដូចអ្នកមានបរិចិត្តវិជ្ជានឹងហើយមានកម្រិតដូចគ្នាទេមិនអាចមើលដឹងអញ្ចឹងកុំខ្វល់អីនរណាសម្រេចអីសម្រេចទៅសំខាន់ខ្លួនយើងធ្វើឲ្យសម្រេចទៅមិនលើស្រុកយើងឥឡូវលើសបោព្រះរហន្តផងអាត្មាមិនយល់ដែរអាត្មាជម្រាបអញ្ចឹងថាបឋុជនពេញអត់មានរហន្តអីទេអាត្មានេះ